សប្តាហ៍ថ្ងៃនេះមេរោគផ្លែកៗជាច្រើនបាននឹងកំពុងរាតត្បាតពេញពិភពលោកហើយយើងក៏គួរព្យាយាមការពារខ្លួនយើងពីពួកមេរោគទាំងនោះផងដែរ Channel MyTech KH ថ្ងៃនេះសូមបង្ហាញអ្នកទាំងអស់គ្នាអំពីឧបករណ៍ស្ពង់កម្ដៅសម្រាប់មេរោគមួយគឺ Karcher Steam Cleaner SC3 ដែលជាប្រយោជន៍មួយសម្រាប់ជីវភាពប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នានៅពេលដែលយើងបើកប្រអប់របស់ Steam Cleaner SC3 មកយើងនឹងឃើញមានក្បាលម៉ាស៊ីនសម្រាប់ស្ពង់កម្ដៅមួយក្បាលសម្រាប់សម្អាតដោតជាមួយម៉ាស៊ីនចំនួន3ប្រភេទផ្សេងគ្នារួមទាំងក្រណាត់សម្អាតផងដែរឈានចូលមកដល់នៃការចាប់ផ្ដើមដំឡើងគឺវាពិតជាមានភាពងាយស្រួលនិងមិនពិបាកឡើយដំបូងយើងដាក់កង់ធំទាំងពីររបស់វារួចហើយយើងដាក់កង់ខាងមុខដែលជាចង្កូតដើម្បីឲ្យវាមានភាពងាយស្រួលក្នុងការចល័តនិងបត់បែនបានបន្ទាប់មកយើងដាក់បណ្ដូលស្ពង់ពិសេសរបស់វាចូលហើយនឹងដោតក្បាលសម្រាប់សម្អាតណាមួយក៏បានជាមួយដងទុយោបូមចំហាយទឹករបស់វាជាការស្រេចសម្រាប់ដងកាន់របស់វាគឺមានដល់ទៅ2កំណាត់ដែលយើងអាចដាក់ឲ្យវាវែងឬខ្លីតាមតម្រូវការរបស់យើងចំពោះទម្ងន់របស់វាវិញក៏មិនជាធ្ងន់អ្វីដែរគឺវាមានទម្ងន់ត្រឹមតែ 3.1 គីឡូក្រាមតែប៉ុណ្ណោះត្រង់ចំណុចនេះគឺជាកន្លែងសម្រាប់ដាក់ទឹករបស់វាដែលមានចំណុះ1លីត្រហើយវាចំណាយពេលត្រឹមតែ30វិនាទីតែប៉ុណ្ណោះសម្រាប់កម្ដៅទឹកនោះឲ្យដល់កម្រិត100អង្សាសេមកដល់ត្រង់ចំណុចនេះផងដែរខ្ញុំចង់បញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាថា Steam Cleaner SC3 បានប្រើប្រាស់ជាមួយនឹងទុយោដែលអាចរក្សាសីតុណ្ហភាពបាន100អង្សាសេដូច្នេះចំហាយទឹកដែលវាបញ្ចេញមកគឺមិនកាត់បន្ថយកម្ដៅនោះទេហើយនេះគឺជាកុងតាក់សម្រាប់កំណត់កម្រិតចំហាយទឹកដែលវាត្រូវបញ្ចេញវាមាន3កម្រិតហើយកម្រិតទី1នេះគឺជាកម្រិតខ្លាំងដែលយើងអាចចុចវាបានដល់កប់តែម្ដងរីឯកម្រិតទី2នេះវិញគឺជាកម្រិតកណ្ដាលដែលយើងអាចចុចវាឲ្យបញ្ចេញចំហាយទឹកត្រឹមពាក់កណ្ដាលនិងចុងក្រោយគឺបិទវាមិនឲ្យចុចបានតែម្ដងដើម្បីការពារកុំឲ្យរលាកដៃនៅពេលដែលយើងចង់ផ្លាស់ប្ដូរក្បាលសម្អាតរបស់វាចំណែកប៊ូតុងនេះវិញគឺជាប៊ូតុង Reset សម្រាប់ប្រើនៅពេលដែលយើងចង់ផ្លាស់ប្ដូរបណ្ដូលស្ពង់របស់វាដោយយើងគ្រាន់តែដកបណ្ដូលចាស់ចេញរួចដាក់ថ្មីចូលហើយចុចប៊ូតុង Reset ឲ្យជាប់4វិនាទីគឺរួចរាល់នេះជាសញ្ញាអនដែលបង្ហាញនៅពេលម៉ាស៊ីនកំពុងដំណើរការចំណែកនៅក្បែរនេះជាសញ្ញាដែលនឹងប្រាប់យើងនៅពេលដែលទឹករបស់វាស្ទើរហើយយើងអាចបន្ថែមទឹករួចប្រើវិញបានជាធម្មតាឥឡូវនេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីវិធីប្រើប្រាស់ម៉ាស៊ីននេះវិញម្ដងដោយដំបូងយើងគ្រាន់តែយកទឹកចំនួន1លីត្រឬក្រោមនេះបន្តិចចាក់ចូលទៅក្នុងវាត្រង់កន្លែងនេះហើយដោតដុំ power របស់វាចូលទៅព្រីភ្លើងនិងចុចកុងតាក់បើកវារួចចាំ30វិនាទីដើម្បីឲ្យវាកម្ដៅទឹកបន្ទាប់ពីទឹកពុះនិងឮសំឡេងនេះគឺយើងអាចប្រើប្រាស់វាបានហើយងាកមកមើលមុខងារក្បាលសម្អាតទាំង3ប្រភេទរបស់វាវិញដែលក្បាលសម្អាតទី1សម្រាប់សម្អាតឥដ្ឋឬកន្លែងដែលទូលាយដោយយើងគ្រាន់តែដាក់ក្រណាត់គៀបវាឲ្យជាប់រួចជូតនៅកន្លែងដែលយើងចង់សម្អាតនោះយើងនឹងឃើញមានចំហាយទឹកក្តៅចេញមកតែម្ដងក្បាលទី2នេះវិញគឺសម្រាប់សម្អាតកន្លែងតូចៗមួយចំនួនដូចជាកញ្ចក់ចង្ក្រានបាយឬជញ្ជាំងជាដើមព្រោះវាមានរាងតូចល្មមងាយស្រួលក្នុងការលើកកាន់ដោយដៃម្ខាងសម្រាប់ក្បាលសម្អាតចុងក្រោយនេះវិញគឺសម្រាប់បាញ់ចំហាយទឹកក្តៅសម្អាតកន្លែងតូចៗបំផុតបន្ទាប់ពីប្រើប្រាស់រួចហើយយើងគួរតែចាក់ទឹកនិងបាញ់ទឹកដែលប្រើហើយចេញពីទុយោឲ្យអស់ព្រោះនៅពេលដែលយើងទុកវាចោលនៅក្នុងនោះវាអាចបង្កជាស្លែនិងបាក់តេរីផ្សេងៗនេះគឺជាម៉ាស៊ីនស្ពង់កម្ដៅសម្រាប់មេរោគ Karcher Steam Cleaner SC3 ដែលអាចប្រើប្រាស់ចល័តបាននៅក្នុងផ្ទះឬហាងប្រកបអាជីវកម្មរបស់យើងបានយ៉ាងងាយស្រួលចំពោះតម្លៃរបស់វាវិញគឺលោកអ្នកអាចរកទិញវាបាននៅក្នុងតម្លៃប្រហាក់ប្រហែល$300នៅលើទីផ្សារសូមអ្នកទាំងអស់គ្នារក្សាអនាម័យនិងការពារខ្លួនឲ្យបានល្អពីមេរោគចង្រៃផ្សេងៗដែលមាននៅពេលបច្ចុប្បន្ននេះនៅពេលនេះខ្ញុំបាទវិឆ័យសូមអរគុណអ្នកទាំងអស់គ្នាសន្យាជួបគ្នានៅវីដេអូបន្តទៀត